អង្គការផ្កាយសមុទ្រ ISF បានស្វាគមន៍វត្តមានកុមារនិងយុវជនចំនួន576នាក់មកកាន់ទីលានបាល់ទាត់អង្គការផ្កាយសមុទ្រនៅក្នុងព្រឹត្តិការណ៍ប្រកួតបាល់ទាត់ Ian Thompson Memorial ប្រចាំឆ្នាំ2023ដែលជាព្រឹត្តិការណ៍ប្រកួតបាល់ទាត់មួយដើម្បីជាការរំលឹកដល់ដួងវិញ្ញាណក្ខន្ធលោក Ian Thompson ដែលជាអ្នកគាំទ្រដល់ការងាររបស់អង្គការផ្កាយសមុទ្រនៅក្នុងការកាត់បន្ថយភាពក្រីក្រតាមរយៈការផ្តល់ឱកាសស្មើស្មើគ្នាដើម្បីទទួលបាននូវការអប់រំសេវាថែទាំសុខភាពនិងកីឡាលោកអេលីស្ទែជាកូនប្រុសលោក Ian Thompson បានបន្តផ្តល់ការឧបត្ថម្ភគាំទ្រក្នុងការរៀបចំព្រឹត្តិការណ៍ប្រកួតបាល់ទាត់កុមារាបានលើកឡើងថានេះគឺជាឆ្នាំទី9ហើយដែលលោកជាកូនប្រុសបានបង្កើតកម្មវិធីបាល់ទាត់ Ian Thompson Memorial នៅក្នុងគោលបំណងរក្សាឲ្យបាននៅកេរដំណែលរបស់ឪពុកដែលធ្លាប់ធ្វើការពីលោកនៅមានជីវិតកម្មវិធីបាល់ទាត់បានរៀបចំឡើងក្រោមកិច្ចសហការជាមួយនឹងស្ថាប័នសាលារៀននិងអង្គការក្រៅរដ្ឋាភិបាលនានានៅទូទាំងប្រទេសក្នុងគោលដៅជួយលើកកម្ពស់សាមគ្គីភាពក្នុងសហគមន៍តាមរយៈការចូលរួមលេងកីឡាក៏ដូចជាផ្តល់ឱកាសដល់កុមារនិងយុវជនឲ្យរៀនសូត្រពីការធ្វើការងារជាក្រុមបណ្ដុះស្មារតីស្រឡាញ់កុមារនិងសាមគ្គីភាពនៅក្នុងព្រឹត្តិការណ៍ប្រកួតបាល់ទាត់ប្រចាំឆ្នាំមួយនេះសមញ្ញាថាព្រឹត្តិការណ៍ប្រកួតបាល់ទាត់កុមារា Ian Thompson Memorial ប្រចាំឆ្នាំ2023អង្គការផ្កាយសមុទ្របានទទួលស្វាគមន៍វត្តមានក្រុមបាល់ទាត់ចំនួន48ក្រុមមកពីខេត្តចំនួន7ដោយបែងចែកទៅតាមប្រភេទអាយុចំនួន3ប្រភេទដូចជាក្រុមកុមារាអាយុក្រោម16ឆ្នាំអាយុក្រោម14ឆ្នាំនិងអាយុក្រោម10ឆ្នាំជាដើមក្រុមទាំងនេះនឹងប្រកួតចំនួន105លើកដើម្បីសន្សំពិន្ទុទៅប្រកួតនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រហើយក្រុមដែលឈ្នះនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនឹងចូលរួមប្រកួតក្នុងវគ្គផ្ដាច់ព្រ័ត្រ